សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទ Share តតគ្នាផងកុំឲ្យភ័ន្តច្រឡំការប៉ັດនៃប្រវត្តិព្រះគោព្រះកែវកុំឲ្យខ្មាស់បរទេសតាំងពីបុរាណមកតែងតែមានការនិយាយតតគ្នាថាគេវះពោះព្រះគោនិងចាប់ព្រះគោព្រះកែវទៅឯក្រុងសៀមដែលជាក្រុងសៀមហើយពាក្យចចាមអារាមនេះគឺបានធ្វើឲ្យអ្នកជំនាន់ក្រោយកាន់តែវល់ខួរទៅនឹងមិនដឹងមួយណាប៉ັດមួយណាមិនប៉ັດបាទតាមការប៉ັດនោះគឺព្រះគោគឺជាប្រាសាទរូបសំណាក់ដ៏ធំមួយដែលមានប្រហោងខាងក្នុងហើយខាងក្នុងនោះគឺមានតម្កល់ក្បួនច្បាប់ផ្នែកព្រះពុទ្ធសាសនារួមទាំងមានគម្ពីរព្រះត្រៃបិដកអភិធម្ម3ដកសុតន3ដកវិន័យ3ដកផងដែរនិងគម្ពីរបុរាណតាក់ទងទៅនឹងវិធីសាស្ត្រគ្រប់គ្រងនគរព្រះកែវជារូបចម្លាក់តូចជាងព្រះគោនិងប្រហោងក្នុងដូចគ្នាគ្រាន់តែរាងតូចជាងព្រោះក្នុងរូបសំណាក់នោះតម្កល់តែគម្ពីរបាទតែគម្ពីរទសាសតិចតួចពោលគឺតម្កល់តែគម្ពីរតកតងទៅនឹងព្រហ្មញ្ញសាសនាតែប៉ុណ្ណោះរួមមានគម្ពីរតៃវេទនិងគម្ពីរមន្តអាគមផ្សេងផ្សេងព្រោះគម្ពីរតកតិនទៅនឹងសិលសាសវាពុំមានច្រើនឡើយដូច្នេះហើយកុំច្រឡំថាព្រះគោគឺជាសត្វដែលគេយកទៅវះពោះហើយព្រះកែវគឺជាមនុស្សអីការប៉ັດគឺមិនមែនបែបនោះឡើយបាទនេះគឺជាការប៉ັດមួយដែលទៅតែមានអ្នកបកស្រាយគឺខ្ញុំបាទដកស្រង់ចេញពីគេហទំព័រអាណាចក្រផងដែរបាទក៏មិនដឹងថានេះគឺជាព័ត៌មានប៉ັດឬក៏ជាព័ត៌មានមិនប៉ັດបែបណាក្ដីប៉ុន្តែប្រហែលជាគាត់អាចគឺមានឯកសារយោងហើយនឹងមានអ្វីដែលបញ្ជាក់ថានេះគឺជារឿងប៉ັດមិនមែនជារឿងនិយាយតតគ្នាថាព្រះគោគឺជាសត្វគោឯព្រះកែវគឺជាមនុស្សហើយត្រូវបានក្រុមសៀមដែលដណ្ដើមយកទៅកាន់កាប់នោះទេបាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្ណេះបាទសូមបង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2វិញម្ដងបាទព័ត៌មានទី2នោះគឺមានចំណងជើងថាភ្នាក់ផ្អើលត្បូងពេជ្រទំហំ552ការ៉ាត់ដែលធំបំផុតទៅតែត្រូវបានរកឃើញត្បូងពេជ្រពណ៌លឿងទំហំ552ការ៉ាត់ដែលធំបំផុតនៅសហរដ្ឋអាមេរិកខាងជើងទៅតែត្រូវបានគេរកឃើញនៅឯអណ្ដូងរ៉ែស្ថិតនៅភាគខាងជើងនៃទីក្រុងយេឡូខ្វៃនៅប្រទេសកាណាដាដែលវាអាចនឹងលក់បានតម្លៃរាប់សិបលានដុល្លារឯណោះត្បូងពេជ្រទំហំប៉ុនពងមាន់នេះមិនត្រឹមតែធំឡើយថែមទាំងស្រស់ស្អាតនិងប្លែកខុសពីត្បូងពេជ្រដទៃទៀតផងដែរលោកប្រធានក្រុមហ៊ុន Diamond Mine គឺបាននិយាយថាអណ្ដូងរ៉ែ Diamondបានផលិតត្បូងពេជ្រស្រស់ស្អាតបំផុតមួយចំនួននៅលើពិភពលោកហើយត្បូងពេជ្រនេះគឺស្ថិតនៅលំដាប់កំពូលទៅហើយគួរឲ្យដឹងដែរថាអណ្ដូងរ៉ែដៃវិកនេះក៏ជាអ្នករកឃើញត្បូងពេជ្រដែលជាប់កំណត់ត្រាចាស់បំផុតនៅសហរដ្ឋអាមេរិកខាងជើងគឺមានឈ្មោះថា David Foxfire ផងដែរកាលពីឆ្នាំ2015ដោយមានទំហំធំសរុបគឺ1800បាទគឺ 187.7 ការ៉ាត់ផងដែរបាទនេះគឺជាការរកឃើញត្បូងពេជ្រដែលស្រស់ស្អាតហើយនឹងធំបំផុតនៅលើពិភពលោកថ្មីមួយគឺដោយក្រុមហ៊ុនអណ្ដូងរ៉ែមួយដែលមានឈ្មោះថា David Diamond Mine បាទគឺពិតជាគួរឲ្យកោតសរសើរមែនតើបាទគឺត្បូងពេជ្រដែលថ្លៃបំផុតហើយគឺស្អាតនិងធំបំផុតនៅលើពិភពលោកហើយគឺបបែកកំណត់ត្រាចាស់បាត់ទៅហើយបាទនៅពេលនេះគឺខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្នេះបាទក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់ទៅតាមដាននៅព័ត៌មានទី3វិញម្ដងបាទដែលព័ត៌មានទី3នេះគឺមានចំណងជើងថាប្រតិទិនថ្មីមានរូបថតពូទីន
គឺកំពុងតែលក់ដាច់ខ្លាំងបំផុតនៅជប៉ុនព្រោះតែហេតុផលមួយបាទចង់ដឹងថាហេតុផលអ្វីទៅគឺប្រតិទិនថ្មីដែលមានដាក់រូបប្រធានាធិបតីរុស្ស៊ីគណៈពេលចុងក្រោយនៃខែធ្នូគឺកាន់តែខិតមកដល់នៅប្រតិទិនឆ្នាំថ្មីកំពុងត្រូវបានលក់ពាសពេញនៅហាងសម្ភារៈការិយាល័យក្នុងប្រទេសជប៉ុនប៉ុន្តែឆ្នាំនេះគឺមានរឿងគួរឲ្យចាប់អារម្មណ៍មួយគឺប្រតិទិនដែលលក់ដាច់ច្រើនជាងគេមិនមែនជារូបរបស់តារាណាមួយឬក៏តួហូលីវូដនោះទេតែបែរជារូបរបស់ប្រធានាធិបតីរុស្ស៊ីទៅវិញយោងទៅតាមទិន្នន័យលក់ពីហាងជាច្រើនកន្លែងបានឲ្យដឹងថាប្រតិទិនដែលមានរូបលោកពូទីនកំពុងលក់ដាច់យ៉ាងខ្លាំងជាងគេនៅតាមហាងទំនិញអនឡាញនានារួមមានទាំងហាងអនឡាញ Amazon ជប៉ុនផងដែរប្រភពដដែលបានបន្តទៀតថាភាគច្រើននៃតម្រូវការទិញទាំងនោះគឺជាស្ត្រីវ័យក្មេងជប៉ុនដោយសារតែពួកគេគិតថាលោកពូទីនគឺមានភាពជាបុរសប៉ាត់ជាងអ្នកនយោបាយជប៉ុនផ្សេងទៀតហើយក៏ជាបុរសដែលមានឥទ្ធិពលម្នាក់នៅក្នុងពិភពលោកផងដែរជាមួយគ្នានេះភាពល្បីល្បាញរបស់ពូទីនបានទម្លាក់តារាសម្ដែងដ៏ល្បីតានាកាឲ្យឈរនៅលេខរៀងទី2ក្នុងចំណោមប្រតិទិនលក់ដាច់ខ្លាំងបំផុតខណៈលេខ3បានទៅលើយូសូរ៉ាហានយូដែលជាម្ចាស់ជើងឯកជីស្គីនៅអូឡាំពិកបាទគឺនេះគឺនៅជប៉ុនបានលក់ដាច់នៅប្រតិទិនដែលមានរូបលោកពូទីនបាទគឺពិតជាអស្ចារ្យមែនទែនពូទីនបរោះខ្លាំងនៅប្រទេសរុស្ស៊ីបាទនៅពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទទី3ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានបញ្ចប់ដែលជាព័ត៌មានទី4វិញម្ដងបាទព័ត៌មាននេះគឺមានចំណងជើងថាអតីតប្រធានាធិបតីអ៊ុយក្រែនគឺគាត់បាននិយាយបាទសំទោសអ៊ុយរ៉ាហ្គាយគឺគាត់បាននិយាយថាខ្ញុំមិនអាចឈឺហាបានឡើយខណៈដែលប្រជាជននៅមានជីវភាពក្រលំបាកបាទនេះគឺជាសម្ដីមួយដែលពិតជាមានន័យមែនទែនដែលគាត់បាននិយាយមកកាន់ពិភពលោកមនុស្សភាគច្រើនតែងតែចង់បានភាពហ៊ឺហាភាពលោឆាយនិងភាពសំណុកសុខស្រួលហើយតែងតែមិនចង់ឲ្យខ្លួនលំបាកនោះឡើយប៉ុន្តែក៏មានមនុស្សមួយចំនួនដែលសុខចិត្តលះបង់សេចក្តីសុខផ្ទាល់ខ្លួនដើម្បីជួយទៅដល់អ្នកដទៃសង្គ្រោះអ្នកដទៃនិងដើម្បីសេចក្តីសុខរបស់អ្នកដទៃផងដែរបាទគឺពិតជាមានមនុស្សបែបនេះមែនដូចជាលោកគ្រូប៉ែតម្នាក់ដែលជាស្ថាបនិកនៃគុណភពបុផាននៃប្រទេសខ្មែរយើងក៏បែបនេះដែរគឺគាត់បានលះបង់គ្រប់យ៉ាងគឺដើម្បីកុមារនៅកម្ពុជាដែលគាត់ទើបតែបាត់បង់ជីវិតនៅពេលថ្មីថ្មីនេះបាទជាក់ស្ដែងអតីតប្រធានាធិបតីអ៊ុយរ៉ាហ្គាយគឺជាបុគ្គលម្នាក់ដែលសុខចិត្តលះបង់សេចក្តីសុខផ្ទាល់ខ្លួនគឺដើម្បីសេចក្តីសុខរបស់ប្រជាជនខ្លួនលោកធ្លាប់បានលើកឡើងថាខ្ញុំមិនអាចឈឺហាបានឡើយខណៈដែលប្រជាជនរបស់ខ្ញុំនៅមានជីវភាពក្រីក្រលំបាកជាការពិតណាស់លោកកាពីលោកកាន់តំណែងជាប្រធានាធិបតីក្នុងប្រទេសអ៊ុយរ៉ាហ្គាយលោកគឺទទួលបាន12,500ដុល្លារសហរដ្ឋអាមេរិកក្នុងមួយខែនៃប្រាក់ខែរបស់គាត់ប៉ុន្តែលោកបានរក្សាទុកត្រឹមតែ1,250ដុល្លារតែប៉ុណ្ណោះដើម្បីប្រើប្រាស់ក្នុងការដោះស្រាយជីវភាពប្រចាំថ្ងៃលុយដែលនៅសល់ពីនោះគឺលោកបានបរិច្ចាគទៅអង្គការសប្បុរសធម៌នានាដើម្បីជួយដោះស្រាយជីវភាពនិងកង្វះខ្វះខាតរបស់ប្រជាជនអ៊ុយរ៉ាហ្គាយទាំងមូលដោយសារតែមូលហេតុនេះហើយទើបលោកជាប់ឈ្មោះជាប្រធានាធិបតីដែលក្រជាងគេនិងមានទ្រព្យសម្បត្តិតិចជាងគេបំផុតនៅក្នុងចំណោមប្រធានាធិបតីទាំងអស់នៅលើពិភពលោកលោករស់នៅក្នុងផ្ទះយ៉ាងសាមញ្ញស្ថិតនៅក្នុងកសិដ្ឋាននឹងមានឡានសេរីចាស់មួយគ្រឿងព្រមទាំងទ្រព្យសម្បត្តិបន្តិចបន្តួចតែប៉ុណ្ណោះដោយសារតែប្រាក់ចំណូលរបស់គាត់គឺមិនបានຕົកចាយវាយនោះទេគឺគាត់បានបរិច្ចាគទៅអស់ហើយមូលហេតុដែលលោកធ្វើបែបនេះគឺដោយសារតែលោកមានចិត្តគិតថាប្រជាជនអ៊ុយរ៉ាហ្គាយច្រើនណាស់
ដែលកំពុងតែមានជីវភាពក្រីក្រនិងមិនទាន់មានជីវភាពទូទាក្នុងហើយពួកគេកំពុងតែរស់យ៉ាងលំបាកលំបិនដូច្នេះហើយអ្វីដែលលោកអាចលះបង់បានគឺមិនមែនត្រឹមតែដើម្បីខ្លួនលោកនោះទេគឺដើម្បីប្រជាជនរបស់លោកទាំងអស់ផងដែរលោកតែងតែចង់ឃើញប្រជាជនអ៊ុយរ៉ាហ្គាយទាំងអស់មានជីវភាពប្រសើរឡើងនិងចាកផុតពីភាពក្រីក្រហើយលោកសុខចិត្តរស់នៅក្នុងជីវភាពបែបនេះគឺលោកចង់បង្ហាញឲ្យប្រជាជនទាំងអស់ឃើញថាលោកគឺជាមេដឹកនាំម្នាក់ដែលដឹងពីសុខទុក្ខនិងការលំបាករបស់ប្រជាជនខ្លួនដោយមិនសងំយកសុខតែម្នាក់ឯងនោះទេបាទនេះគឺពិតជាអស្ចារ្យមែនទែនគួរឲ្យសរសើរដល់ការលះបង់របស់គាត់ដែលគាត់សុខចិត្តយកប្រាក់ខែប្រចាំខែរបស់គាត់គឺមួយផ្នែកធំគាត់ទុកតែថា 10% ចោះសម្រាប់ខ្លួនឯងនិងជីវភាពខ្លួនឯងប្រចាំថ្ងៃក្រៅពីនោះគឺគាត់បានចូលទៅបរិច្ចាគទៅដល់អង្គការសប្បុរសធម៌នានានៅក្នុងប្រទេសដើម្បីទៅជួយទៅដល់អ្នកដែលក្រលំបាកជាងគាត់ដែលជាប្រជាជនរបស់គាត់នៅក្រោមការដឹកនាំរបស់គាត់ផងដែរបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំង4ត្រឹមប៉ុនេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបើសិនជាមានកំហុសខុសឆ្គងអីក៏សូមអភ័យទោសពីខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា